បាទសូមលំអរកាយនិងគោរពជំរាបសួរបាទលាលតាបងប្អូនពុកម៉ែមីមីទាំងអស់គ្នាជាទីនឹករលឹកនិងជាទីគោរពស្រឡាញ់រាប់អាន។ បាទថ្ងៃនេះថ្ងៃទី9ខែ7ឆ្នាំ2026។ បាទអញ្ចឹងសម្រាប់ថ្ងៃនេះផងដែរខ្ញុំបាទក៏បានធ្វើការសម្រិតសម្រាំងនិងធ្វើការជ្រើសរើសនៅតម្រុយលេខឆ្នោតយួនល្អៗសម្រាប់យកមកធ្វើការចែកជូនទៅកាន់យុវតាបងប្អូនដែលនិយមលេងទាំងអស់គ្នាសម្រាប់កំសាន្តនិងដើម្បីយកទៅធ្វើការផ្សងសំណាង។ ហើយសម្រាប់បងប្អូនដែលមិនទាន់ចុច Subscribe ឬក៏ចុចជាវហ្នឹងក៏បងប្អូនជួយចុចម្នាក់មួយផងបាទដើម្បីទទួលបាននូវសំណាងទាំងអស់គ្នាហើយបងប្អូនក៏ជាផ្នែកមួយក្នុងការលើកទឹកចិត្តដល់ខ្ញុំបាទក្នុងការរៀបចំចែកជូនបងប្អូនជារៀងរាល់ថ្ងៃនៅវីដេអូតម្រុយផងដែរ។ អញ្ចឹងកុំឲ្យបងប្អូនទន្ទឹងរង់ចាំយូរសូមបងប្អូនត្រៀមប៊ិចត្រៀមក្រដាសអ្នកមួយសន្លឹកទៅដើម្បីធ្វើការកត់ចំណាំនិងយកលេខទៅលេងទាំងអស់គ្នា។ បាទសម្រាប់ថ្ងៃទី9នេះសម្រាប់ឆ្នោតយួនម៉ោង10កន្លះបាទសម្រាប់ឆ្នោតយួនថ្មីគឺបងប្អូនពុកម៉ែមីមីទាំងអស់គ្នាបាទគឺយើងធ្វើការអូសខ្ទង់8និងអូសខ្ទង់9។ បាទសម្រាប់ខ្ទង់9នេះគឺពុកម៉ែមីមីសូមបុក97 98បាទរីឯខ្ទង់8គឺយើងយក8គាត់81បុក A B C D។ បាទហើយសម្រាប់ម៉ោង1កន្លះវិញបាទសម្រាប់ពុកម៉ែមីមីបាទដែលអូសខ្ទង់គឺយើងធ្វើការអូសខ្ទង់40និងអូសខ្ទង់20។ បាទហើយចំណែកលេខបុកបាទ A B C D ហ្នឹងគឺយើងបុកបាទ44 45និងខ្ទង់20នេះគឺយើងលេង28និង29លេខ A B C D ដូចគ្នា។ ចឹងបងប្អូនទាំងអស់គ្នាបានយើងបន្តទៅមុខទៀតសម្រាប់បងប្អូនដែលមិនទាន់បានចុច Subscribe ឬក៏ចុចជាវក៏សូមបងប្អូនកុំភ្លេចជួយចុចម្នាក់មួយផងហើយដាក់សញ្ញារូបកណ្ដឹងម្នាក់មួយផងបាទបងប្អូននឹងទទួលបាននូវតម្រុយលេខល្អៗមុនគេជារៀងរាល់ថ្ងៃពី Channel ខ្ញុំបាទ។ រីឯតម្រុយឆ្នោតយួនចាស់វិញម្ដងបាទសម្រាប់ម៉ោង4កន្លះបងប្អូនបាទចំពោះម៉ោង4កន្លះនេះចំពោះលេខអូគឺយើងអូខ្ទង់5និងខ្ទង់6។ បាទចំណែកឯលេខត្រេ A B C D ហ្នឹងគឺយើងត្រេ57 58រីខ្ទង់6គឺយើងយក65 66រីឯម៉ោង6កន្លះបាទម៉ោង6កន្លះឆ្នោតយួនចាស់ហ្នឹងគឺយើងពុកម៉ែមីមីទាំងអស់គ្នាគឺយើងអូខ្ទង់10និងអូខ្ទង់0ចំពោះលេខបុកយើងបុក10គាត់11បាទ10គាត់11និង0នេះយើងយក0បន្តា09ត្រី A B C D ដូចគ្នាបាទចឹងសម្រាប់ថ្ងៃនេះក៏មានតែប៉ុណ្ណឹងអរគុណបងប្អូនជូនពរសំណាងល្អទាំងអស់គ្នាសូមគោរពលា។